cùng rục khu đại cả làng pi tẹt khả năng nộp tiền trong ngày nè ban từ sân đau giật vô bị bạ và để sẵn thế rồi bỏ và sọc bài bàn được cả trong ti được cùng khu vấn đề bà bàn cả trong ti được cùng khu hơi đại ông na đấy tẹt khả năng nộp tiền này na đại chỉ sắc côn rộng tẹt crom cua sa này và sọc nè bàn thưa trong vật lìa cả này ao việc bạ và để sẵn thị nó rừng rớt đại cùng khu chỉ phải dù phiệp tới đòi an và phiệp này chạy khả năng nộp tiền này ná đã còn chào bỏ srei các đôi chia sẻ con tập o bàn bờ rục chấm pua đồng với lìa cả này bọn cùng rục khua bọn pi ngày này còn là chuyện bị thi môi san nằm mặt mua ở nghe sưu dồn lòng pi bọc bạ bầm non rồi bỏ ở lô đại chế Israel đại bon đuôi bắt đầu đập bắn nó cao đài từ tại bờ sọc anh ấy chợt thòm thay còn nằm kia bờ rốc nơi vị thị bon đôi kia chân còn té dương có hai tháp bon chia bản đạn cạnh rưỡi có tháp bon sọc ấy chân bon có sọc ấy chân còn lo mau bụng bơ ngày cày thưa bon đôi kia dân đầu tiên phần đấy của san là mót hả chỉ bon bờ pi ngày về chiêng nâng từ một năm rồi còn một rồi ngày thưa bon dân tiên phần đấy san là mót thầm một rồi ngày rồi một năm cho bon nó bây giờ mấy tới ta bon mở rồi ngày đây bon bờ pi ngày đây bon chia và nặng cách đây bon bờ sập nông đây cứ chỉ bon mình chỉ đây vậy na ngay pi bon trạ khả năng nộp tiền để dương trời bổng bình thế bon trạ khả năng nộp tiền nên cứ chỉ bon dạng ná cứ chỉ bon đại nhiệt rồi còn một nô đại đầu rồi nè càng do nơi vật thô học pi tức đặt đây bọn áo cho một bộ chia cho bộ sang nói ở tư ở tới chỉ chạy cái na nộp tiền bọn nâng miền ổng na miền a nộp thiệp a tư rẽ xa cà phê vị bạ và đệ sản thế nhiệt để na đã ban làm pi lộn nèแต่การปะระโลกเนาะเอาสถานเนื้อขนมกับน้าเราส่องกู้จำบานเด็กมาเยอะมันได้เจ้าปีบนจะขนานุปเตียนนังเต้ตุกขนมกะละแต่สนากระด้อยปลุกแต่เชื่อเจ้าถาบนนี่ประกอบหนึ่งบ้านเจียไปยาวต่อเยียดได้เลี้ยงลูกเตอขนมไงนี่ตัวยางประสอบเราบอกเปรครูวิสัติใส่ละคนยังดาวปองบานและบองปากกายญี่ปุ่นขนมมวยจีวิตพนุปองเลือกตีปีนี้มาเพย์ปรำประวัติศาสตร์ได้ดวงใจคณะกรรมการบานอ่านในประจีวประวัติระบบปองจังโลกมุทาจิปเทระมวยได้เมียนวาซาปุ่งปูขนมจำนองประเทศระดอดได้ขนมสกตึกพอกหนึ่งได้เจียประเทศระเมียนอุปการะก้นขนมประพุทธศาสนาจีบเสขนมวัดสวรรค์ในสนารามนี่ได้พระองค์ปราจีวิตปกนุ่งพระองค์เอาบานจีบไปยาวสร้างเจียสนาใดเมียนเปรียบวิเฮียก็ขนมก็ก่อสร้างขนมอนัตระบบพระองค์จีบปูจาริกาได้กลอยมาเทียดก่อสร้างศาลาชันในกำสกายตกเอาไปเจียพุทธบริษัทหมดดาวซับไงปราปราอาศัยบ้านโดยขนมอนัตได้พระองค์เพื่อจีบปูจาริกานั่นเองหอยสรกตึกพองนี่จะสรกได้มันเสริมเมียนอัฐิกอไอเต้
ក៏ព្រោះតែមន្ត្រីសង្ឃស្រស់ស្រួលគ្នាមូលសាមគ្គីគ្នាក្រោមម្លប់ដល់តិចរបស់ព្រះគ្រូអនុគុណព្រះគ្រូវិសុទ្ធសីលគុណថ្មីត្បិតតែព្រះអង្គកន្លងមកមានជារៀបពៀតរុករៀនទន្ទ្រានជាធម្មតារបស់វិបាកមនុស្សសត្វប៉ុន្តែក៏ព្រះមន្ត្រីសង្ឃជាសេនាធិការកាន់យកនៅកន្លងព្រហ្មវិហារធម៌របស់ព្រះគ្រូយកមកដឹកនាំបន្តវេនហើយរក្សាឲ្យបាននៅស្ថិរភាពព្រះពុទ្ធសាសនាក្នុងស្រុកទឹកផុសឲ្យមានភាពស្ងប់ត្រជាក់ល្អអានេះគឺជារឿងដែលពុទ្ធសាសនិកទាំងអស់ក៏បីចាំនៅវិរៈគុណរបស់ព្រះថេរៈដែលព្រះអង្គលះបង់បកាយពលក្នុងការរក្សានៅអាយុជីវិតរបស់ពុទ្ធសាសនាព្រោះពុទ្ធសាសនាបើអត់មានលោកទៅគ្រប់គ្នានឹងមិនដឹងថានាំគ្នាទៅធ្វើបុណ្យនឹងស្អីទេព្រោះពុទ្ធសាសនានេះមិនមែនជាសាសនាដែលផ្ញើបុណ្យជាមួយនឹងគុលឈើផ្ញើបុណ្យជាមួយនឹងព្រះវិហារផ្ញើបុណ្យជាមួយនឹងទីសក្ការៈឯណាទេតែជាសាសនាដែលផ្ញើបុណ្យចំពោះសាមណៈសក្យបុត្រគឺអ្នកបួសដែលយើងសន្មតឃើញរាល់ថ្ងៃថាជាប្រសង់ណាជាបញ្ញខេតជាទីដាក់ចុះជាទីប្រជុំចុះនៃពូជគឺបុណ្យឯណាដែលប្រជាពុទ្ធបរិស័ទផ្ញើជូនចំពោះញាតិក្នុងបរលោកផងក៏ជាទេពពូជសម្រាប់ខ្លួនឯងក្នុងបរលោកផងអញ្ចឹងទើបសាសនាយើងនេះតាំងនៅស្ថិតនៅអាស្រ័យលើសាមណៈដែលជាអ្នកបួសបន្តវេនហើយអ្នកបួសសពថ្ងៃគឺពឹងលើប្រធេរៈចាស់ចាស់ដែលលោកឆ្លងកាត់នៅការតស៊ូអត់ទ្រាំសង្រួមក្នុងចរិយាវត្តសេចក្តីថ្លៃថ្នូររបស់សាមណៈសក្យបុត្រនេះដើម្បីតាំងនៅបន្តនៅអាយុជីវិតពុទ្ធសាសនាទើបក្រោយមកមានភិក្ខុសាមណេរចូលមកបួសក្នុងសំណាក់នៃព្រះអង្គជាប្រធេរៈធំនឹងហើយព្រះគ្រូវិសុទ្ធសីលគុណនេះសិស្សគុណក៏ច្រើនណាស់ដែរក្នុងស្រុកទឹកផុសនេះសត្វតែជាសិស្សគុណរបស់ព្រះអង្គហើយដែលបានមកសុំភ្នោះសុំនិស័យបួសជាសាមណៈក្នុងអាណត្តិដែលព្រះអង្គគង់នៅជាព្រះឧបជាផងគង់នៅជាព្រះអនុគុណផងគង់នៅជាព្រះគ្រូចាតិកាផងក្នុងសម័យដែលពីមុនមកវត្តសវណ្ណេរនេះជាវត្តដែលធ្លាប់មានកិត្យានុភាពល្បីល្បាញខ្ទោខ្ទាណាស់រហូតដល់មានសាមណៈជាបព្វជិតបួសក្នុងសំណាក់វត្តនេះក្នុងពេលខ្លះមានដល់100អង្គក៏មានដែរណាព្រោះគុណបុណ្យបន្លប់ដល់តិចរបស់ព្រះគ្រូវិសុទ្ធសីលគុណដែលព្រះអង្គគង់នៅជាព្រះគ្រូចាតិកានេះណាក្រោយមកទេដែលលោកអាពានដោយជំងឺរុករានទន្ទ្រានមកទៅធ្វើឲ្យការរួបរวมរបស់បរិស័ទនឹងមិនសូវអញ្ចឹងគឺថានឹងហេតុផលនឹងឲ្យយើងបញ្ជាក់ឃើញថាគុណនៃប្រធេរៈហ្នឹងជាគុណដ៏សំខាន់ដែលយើងក៏បីកាន់យកប្រកាន់យកគោរពប្រណិប័តតជាពិសេសព្រះគ្រូចាតិកាបន្តព្រះគ្រូអនុគុណបន្តវេនដែលព្រះអង្គនៅកម្មនេតិជួសជំនួសបន្តក្នុងវិស័យពុទ្ធសាសនាស្រុកទឹកផុសនេះប្រកាន់យកនៅព្រហ្មវិហារធម៌កន្លងដឹកនាំរបស់ប្រធេរៈដែលព្រះអង្គមាននៅ
ស្នាបហោះឲ្យយើងឃើញជាក់ស្ដែងប្រកបច្បាស់ដែលអត់ឮគេថាអត់ឮគេនិទានមកទេអញ្ចឹងដែលបរិស័ទអស់លោកបានរលឹកនៅឧបការៈគុណរបស់ព្រះមហាថេរៈហើយនេះបាននាំគ្នាមកប្ររពនៅពិធីបុណ្យនេះហើយតាមដែលឮមកគឺថាប្រសពតម្កល់នៅរហូតដល់13ឆ្នាំហើយនោះសម្រាប់ឲ្យពុទ្ធបរិស័ទជាសិស្សជាគុណណាមកគោរពប្រណិប័តយើងចាំណាថាមនុស្សយើងដែលកំពុងខ្ពស់ទៅបាននេះអាស្រ័យការស្គាល់នៅគុណនិងឧបការៈគុណអ្នកដែលធ្លាប់មានគុណហ្នឹងហើយបើសិនណាដែលយើងមិនស្គាល់នៅឧបការៈគុណអ្នកដែលមានគុណទេគឺថាមិនយូរមិនឆាប់សេចក្តីវិនាសនឹងកើតឡើងចំពោះមនុស្សជាតិហ្នឹងព្រោះតែមនុស្សលែងស្គាល់គុណហើយយើងគិតថាគុណអីទៅប្រសពនៃយើងមើលណែសាលាដែលយើងអង្គុយថ្ងៃហ្នឹងគុំតែគុណប្រសពទេតាបើអញ្ចឹងអត់មានទីសេនាសនៈឯណាមកសំរុំសម្រាប់ឲ្យយើងប្រជុំគ្នាធ្វើទានសន្និសិលទេព្រោះយើងមិនមែនតែអង្គុយសុំសិលថ្ងៃសិលឡើងសមាទានសិលក្រោមម្លប់ឈើអត់ទេមានទីសេនាសនៈជ្រកជំរកដ៏ល្អហេដ្ឋារចនាសម្ព័ន្ធក្នុងវត្តសវណ្ណេទាំងអស់ក៏ដូចជាក្នុងស្រុកទឹកផុសនេះសិតតែបានស្នាប្រគុណគឺស្នាប្រហោះរបស់ព្រះគ្រូប្រសពនៅលោកជាសិស្សដែលលោកជាគ្រូបាអាចារ្យជាប្រធេរៈចាស់ពីដើមមានប្រសពបញ្ញនន្តោណែសំសាននៅវត្តទឹកជុំមិននឹងថាប្រធេរៈដែលមានភាសាភ្នោះខ្ពស់យូរប៉ុន្តែក្រោយមកស្រុកទឹកផុសហ្នឹងគឺថាដូចជាមានតែប្រសពកានុគុណហ្នឹងណាដែលភាសាភ្នោះព្រះអង្គច្រើនជាងគេក្នុងស្រុកនេះហើយរហូតដល់ព្រះអង្គបណ្ដោះឲ្យមានធនធានសង្ឃណាដែលជាបុត្របន្តវេនរបស់ព្រះអង្គក្នុងវិស័យពុទ្ធសាសនានេះអញ្ចឹងគឺថាគុណបំណាច់នេះជាគុណបំណាច់សម្រាប់ពុទ្ធសាសនិកកប់បីចាំយកកាន់យកជឿយកតម្កល់ទុកក្នុងចិត្តព្រោះមនុស្សយើងកាលណាតែមាននៅសេចក្តីកតញ្ញូការដឹងនៅគុណនេះហើយឆ្លើយតបនៅគុណនេះដោយសេចក្តីល្អនោះមិនសយត់ទេរមែងខ្ពង់ខ្ពស់ដោយយសសបរវៈដោយយសបរិវារសម្បត្តិផងដោយយសភោគសម្បត្តិផងណាអាហ្នឹងគឺដោយអំណាចនៃធម៌កតញ្ញូហ្នឹងអញ្ចឹងប្រសង់ជាសេះគុណព្រមត្រីសង្ឃក្នុងស្រុកទឹកផុសនេះព្រះអង្គជាអ្នកដឹងនៅកតញ្ញូកតវិទិតាធម៌គុណនេះហើយបានព្រះអង្គឆ្លើយតបវិញដោយភាពកតញ្ញូជាពិសេសកូនចៅប្រុសស្រីក៏កាន់យកនៅភាពកតញ្ញូនឹងដូចគ្នាបានជានាំគ្នាប្ររពធ្វើនៅពិធីបុណ្យតាំងពីប្រសពទទួលអនិច្ចធម៌មកថ្មីរហូតដល់ប្រសពទទួលអនិច្ចធម៌បាន7ថ្ងៃហើយគឺរក្សាប្រយោជន៍នេះឲ្យសមនៅកិត្តិយសក្នុងភ្នោះរបស់ប្រសពនេះគឺការលើកតម្កើងនៃគុណហើយនេះហើយជាគំរូនៃសាមណៈក្រោយណាដោយព្រះអនុគុណស្ដីទីព្រះអង្គប្រព្រឹត្តយកកម្មយកនេះគឺត្រឹមត្រូវណាកាលណាដែលព្រះអង្គធ្វើអញ្ចឹងទៅមន្ត្រីសង្ឃក្រោមអាវាតព្រះគ្រូចារិកាចាំទុកនៅការយកចិត្តទុកដាក់យកបដិទុកដាក់ចំពោះប្រសពដែលជាប្រធេរៈហ្នឹងគំរូហ្នឹងថ្ងៃក្រោយមកជួយសណ្ដោងយោងយើងវិញពួកមនុស្សយើងលែងណានឹងចាស់លែងណានឹងឈឺលែងណានឹងស្លាប់ទេគ្រាន់តែមុនហើយក្រោយកាលណាយើងយកគំរូហ្នឹងគោរពប្រណិប័តឲ្យខ្ជាប់ខ្ជួនចំពោះប្រធេរៈចាស់គំរូហ្នឹងដល់ថ្ងៃក្រោយវេនយើងគឺថា
គេយកចិត្តទុកដាក់ដែរបើដល់បើយើងមិនខ្វល់ខ្វាយអំពីវីរៈគុណរបស់សាមណៈចាស់ចាស់អំពីប្រតិរៈចាស់ចាស់ទេគឺថាគេមើលបំណាំថ្ងៃក្រោយក៏គេមិនសូវខ្វល់ខ្វាយយកចិត្តទុកដាក់យើងដែរហើយម្យ៉ាងប្រគុណម្ចាស់ក៏ព្រះអង្គព្រះមេត្តាជ្រាបញាតិញោមពុទ្ធបរិស័ទទាំងអស់មេត្តាជ្រាបថាសាមណៈសក្យបុត្រនេះជាបុត្ររបស់ពុទ្ធជាអ្នកដែលលាចាកភេទជាគរិយាវេសចូលមកកាន់សំណាក់ពុទ្ធហើយអញ្ចឹងគ្មានញាតិឯណាក្រៅអំពីសាមណៈសក្យបុត្រគ្នាឯងនឹងទេដែលជាញាតិអញ្ចឹងប្រសពលោកទុកដូចជាបៃតាសង់ទូទាំងស្រុកទឹកផុសនឹងអញ្ចឹងប្រសង់គ្រូចារិកាគ្រប់វត្តក្នុងស្រុកទឹកផុសនឹងភិក្ខុសាមណេរទូទាំងស្រុកទឹកផុសនឹងសិតសឹងតែជាកូនជាបុត្ររបស់ប្រសពទាំងអស់អញ្ចឹងហើយបើគ្រូចារិកាវត្តណាប្រសង់វត្តណាមិនយកបតីទុកដាក់ជាមួយនឹងបុណ្យរបស់ប្រសពនឹងទេហាក់បីដូចជាកូនអកតញ្ញូជាកូនដែលមិនស្គាល់គុណមិនស្គាល់នៅឪពុកខ្លួនឯងអញ្ចឹងព្រះអង្គជាឧបជាផងជាព្រះអនុគុណផងជាប្រធេរៈដែលមានភាសាចាស់ទាំងភ្នោះទាំងភាសាជនមាយុផងគង់នៅតាំងពីស្រុកទឹកផុសមិនសម្បូរសបាយដោយធនធានប្រសង់វត្តអារាមខ្សត់ក្រលំបាករហូតដល់វត្តអារាមទូទាំងស្រុកប្រសង់ទូទាំងស្រុកមានការកើនឡើងនេះគឺជាបៃតារបស់យើងរាល់គ្នាអញ្ចឹងបើប្រសង់វត្តណាមិនយកបតីទុកដាក់ទេស្មើតែមិនស្គាល់នៅឧបការៈគុណរបស់ឪពុកខ្លួនឯងហើយបើមនុស្សមិនស្គាល់បើជាអ្នកបួសហើយមិនស្គាល់ឧបការៈគុណរបស់ឪពុកខ្លួនឯងរបស់គ្រូខ្លួនឯងទេពុទ្ធបរិស័ទរំពឹងអីព្រោះយើងណាជាអ្នកដែលឲ្យគេផ្ញើទានជាអ្នកដែលគេជឿជាក់ថាជាសំពៅជានាវាដែលនាំមកនាំទៅនៅបញ្ញខេតគឺបុណ្យដែលគេផ្ញើទៅឲ្យដល់ញាតិហើយចឹងយើងត្រូវមានអីត្រូវមានអភិសមាចារប្រកបដោយសិលចរិយាវត្តដល់ប្រពៃជាពិសេសកតញ្ញូហ្នឹងបើយើងអត់ជាមនុស្សអកតញ្ញូទៅហើយតើបរិស័ទលោករំពឹងអីពឹងអីឥឡូវបើប្រសង់អញ្ចឹងមកតែយើងត្រូវតែធ្វើជាគំរូជាវីរភាពដល់ពុទ្ធបរិស័ទគឺថានាំគ្នាតំកុំតំកើងនៅឪពុកយើងនៅប្រធេរៈយើងព្រោះព្រះអង្គមើលនៅក្នុងសុខោពុទ្ធានុបាទោសុខសសាមគ្គីសាមគ្គីហ្នឹងតបោសុខោព្រះអង្គថាសក្តីសុខនៃព្រះពុទ្ធសាសនាភាពចម្រុងចម្រើននៃព្រះពុទ្ធសាសនាអាស្រ័យនៅលើសង្ឃសាមគ្គីគ្នាទើបនាំមកនៅសេចក្តីសុខអញ្ចឹងថ្ងៃនេះយើងបាត់បង់នៅឪពុកនៅគ្រូរបស់យើងហាប្រសង់ទូទាំងស្រុកអញ្ចឹងគឺព្រះអង្គក៏បីដែលយកបតីខ្វល់ខ្វាយមែនតែនព្រោះបើយើងដែលយករួចតែខ្លួនទេអាហ្នឹងគឺទម្លាប់អាក្រក់ណាស់ដែលធ្វើឲ្យវិស័យរបស់ពុទ្ធសាសនាយើងចុះអន់ថយព្រោះពុទ្ធសាសនាយើងមិនមែនតាំងនៅអាស្រ័យនៅដល់ប្រសង់ខ្លោបខ្លាយគ្នាដោយបុណ្យស័ក្តិទេប៉ុន្តែត្រូវគោរពកោតក្រែងគ្នាដោយលំដាប់វស្សាអានេះជារឿងដែលកប់បីប្រកាន់យកពោសាមណៈស័ក្តិនេះមកក្រោយពីដែលយើងបានបួសទេវស្សាភ្នោះនោះបើទោះតែយើងតាំងនៅក្នុងតំណែងជារាជាគណៈត្រីទូតឯកចាត់ថ្វាឬក៏ថាក្នុងតំណែងជាសង្ឃនាយកជាសង្ឃរាជក៏ដោយក៏
mình ai vía bóng ca cổ rốt thoại bằng cung thì khổ đại miên và xa bòn đây chẳng cứ bột xa sna tăng nơi và sài nơi và xa đòi xa tế và xong cổ rốt con phải thế đại lục đạp của xã chẳng vật thầy ra và xong nơi chỉ vật thầy ra thông dừng chập tốt cả thông cho bộ dương sắp ngay rồi tranh bị mai có ho máu với chiên sai sắp năm thế chẳng miền đập sập bên nhà nôn đô xong bốn xa nó đầy lúc ớt sắc sẽ mai có hôm lúc tận đời xiêm chẳng có xa nô lúc buộc chiên kê mà vấn đề rồi lúc ớt sắc này kéo vì năng máu sầm nách không có ống sắc từ lúc và thầy đã thông thông nông sốc sắp tập buộc với chất sắp nè năm 8 sắp chất sắp 4 8 sắp 8 mùi đôi cả mê côn khai của công đáng lúc buộc 8 sắp mùi năm 8 sắp mùi chẳng và xa ốc trà nâng cứ thà sai sắp chiêng và xa nè chẳng và xa và sắp đấy mà phay pram và xa đấy rộp thà và xa trà hai tụ trang sọc nâng cứ thà ọt miên tiến thế ọt toàn miên thì không ong na lục và xa nụ về smile là lại thế nè chẳng cứ thà nè con nông của nụ nâng cứ thà thông thê na để vợ ông pra một ca dập bol chiêng mà phay pram prevasa nông ca rẽ xa đầm lay bột sa na bẩn to viên ở dưới miền vật và ram miền samana buộc nông vật bẩn to tiền này hay ca để chăm nơi vì rẽ phiệp rồi bao và thề rã nên men tại sầm rạp và xong nên và sọ chỉ bị xe ở lô bột miền bị cạn chun đấy bà sợ bà sẽ ca đây bà căn luôn là chia bà sợ bà sẽ ca cứ dốc ấy chỉ tí bưng cứ căn dốc trai sà nạ công tập bay miền bột bột vào thò vào xong chân nè và thề rạ này chia xong chia sẻ mặt để xong chỉ một nô đại dương và các bố sẽ chạy đi cha thả dốc chỉ tí bưng tí rồi lực chân cả na đại dương bắt băng nếu bà thầy rạ thông thông cứ dưỡng cọp bấy từ nôm kia mình đi khắc này và cầm vô ca cổ rốt bố chìa bố dưỡng và các luôn ta chỉ nẹ đo nơi bộ bột bà thọ bà xong thì đi bấn lớp bà xong lúc tôi là nịch chỉ thoáng cứ dưỡng hay chỉ bà thiên xong mà nơi dương mình thì dây về nhé dân cơ thả rương nâng về xa manh ấy bên đây tầm nay ti chia ảnh nụ côn sọc này chia nè để cột cong xong tu tiền sọc thực phón vót vào man không sọc thực phón cứ thả mà phay bầm bay vót tu tiền sọc cứ thành đầu cong na rồi bọc pre hàn nụ côn nó tổng ở lúc chị bay đa xong ngay nè chị bay đa xong không sọc thực phong năng á đã on lúc từ vừa bon vót na cả đó và xong để nơi vót tập tam sọc sài chuẩn được bật chúng nó hỏi sọc năng cứ cha sắc xong để chỉ côn rồi bác và của nó côn hai xong là mặt chỉ côn hai của lúc chỉ bay đa xong sọc á chẳng bởi dương trẻ la chỉ muối nó và xong vót na cả đó không sọc năng à bàn tay bờ sân để pre thầy rạ thông đã chia bốc rồi bóc và xong vợ nông nè để tua này chỉ thòm hái dương cọp bấy để nom điếc vặt nặc này một cổ rốc pram nạp bát anh đang cứ sau bằng chia ai khơi pi tầm lái này kia rồi vẹn côn rồi bóc ra thầy rạ đầy luôn không sang của nua mà bật chôn vào ống nó mình đã đọc đồ bàn ấy càng bị bọn nhà có sao là lúc bàn sang còn lúc ở sau của man cứ thả nơi lứa dưỡng chỉ bột đã bò sát chỉ nẹ tổng công tổng cao nơi bị vua và kênh thơ bài chẳng phù và sọc kênh lô bị bạc và đệ xăm thị đã bò và sọc lúc mưa khơi lúc ói sọc xa từ ca bồ chây đã dưỡng kênh lô dưỡng nặng cao đà và sọc nơi miền bị chốn dương vừa ban nực nia đo
rồi vô pra lục để về lục sốt muôn cái nè đó lục và chua là biết lên lên sốt muôn cái đó click lục tới ban được nia tới à lấy về nó về trong cào á lục cho cốt ra hai để tua nó chỉ thom bắt ra hai chân cứ thà dướng mình ai thấy ấy bán cào pin non kia mà chân mà chụp chung kia chân không ngay đây bờ rốt bon năng đập bấy chia bình chẹ âm pí sẵn đan là chất đây chỉ nè cắt tàn nhu nè chỉ nè cắt tàn nhu nóng côn rồi bọc vào xong bọc là thề ra là lục chấm nai mà phải chôn sang pnu tăng bị năm pi pon môi máu bọc thây pram và xa chấm tầm lại nâng cắt lại bán ấy mà năm có nông pnu nữa lại đó vô mình nấu chết đã buộc đã ban thế bọc buộc sưu cái buộc cột kia cả hai mình miền nè nơi tầm nê thưa ca nghe chăm chỉ vật ấy thế sao nô nê cứ mình nghe thế hỏi không mà phải chôn ọt miền ấy chỉ drop sản bắt luôn ai thế sắp ta chỉ là bom nịch này có rụp hoàn được không nhờ vọt sờ van nê nó co sang bị hia thông hỏi môn kia mà sọc nè sala chan và thông vọt và sát đang on nâng men và sọc tôi anh ấy chỉ thơm thứ hai cái bụp lòng chai con chai và sọc đây chỉ nhiệt đấy bạc miên rất đây chia là bọc của rút con tầm cao tục ơi và xong và đó chỉ nhẹ cột cột hai chia xa thì là nặng phải giáo đó là chia một bò sắt cột nên nia can vô bay cả nặng bạn ấy na cả đời ai trồn mong bình tiên sân năng ban cột nè mình phải căn bản nặng thế đấy bò sầm bò chẳng cứ thà nè chỉ con nằm lấy bọc nô chẳng sau mọi một con na con mà cha cột bò ong chui tầm công tầm ca tầm lai do cùng ru nâng tầm công tầm ca vì rạ thiệp rồi bọc và thề rạ cha nông sọc bỏ giường nâng đập bấy oi và xong mà tao viên khơi cần lon khơi snam và ba đây bà ông tru trai phơi nâng tới ngày cõi dương đào viên dương có kỳ thực công thực cao chẳng đài chẳng bà ông vô bà tây tốc đặng này trong cả na sông xa xa na thả trầm trâu na là o na cứ thà vừa bàn là o một bầy na bàn đây ở không prăng bà to tiết nông ca dọc bà tây tốc đặng chỉ môi bà thầy rạ bà to tiết đầm bấy chia chỉ đồng bà giao chỉ cần lôn ôi sao mà nặng mê thằng còi của ông dọc cùng ru ta cổ rút cao cài kia đòi lục đập vào xa sao mà nặng sạ năng vượt màu tam còi đi giờ buông muôn còn sao mà nặng sạ năng cao màu tam còi men sao mà nặng sạ năng màu muôn một nô tê đòi tập buông bàn sao mà nặng sạ chẳng trâu vô và sao nô năng chỉ cô của chỉ pra vì này để pra sama sampot của ông trong tra sập đại tục hai bột bò sạt để óc còn chẳng đây viên cá khoai chấm pu pra sang nè là chỉ bật thề rạ cha vọt na sọc na miền bật thề rạ cha cứ thà cọp bay vô chất tục đại chỉ mùi lô rồi dương nâng hai chỉ nhiệt rồi bọc bạch chết nó nè rồi bút được vong đấy là cana trôi một bu hái miền nhiệt này nè tiết cứ bút thà bò là sạt nâng hai chỉ nhiệt nó chân dương thằng ọc nên nó sắp là chỉ bong ôn con cháu chỉ môi nâng vào sọc ha chân cứ ta cọp bay nòm kia nạc này tầm công tầm cao mà tua tầm vào sọc luôn ta tua nơi anh định chật thọp tờ hai có đói có dương tao tầm công tầm cao và kê tình niệm một bọc vào sọc nâng ở canh đây nè bùng cua tam để ai cho thư tờ bàn dương khơi đây xong bay để rót tham mình tây và xuông thầm càng xa sna vào chân nơi lịch khất xa lên tục cả nẹ xong anh để dụ tu tiang bật tê và chân xa lên tục
រដ្ឋមន្ត្រីក្រសួងអភិវឌ្ឍជនបទស្អីស្អីទាំងអស់សិតតែចេញសារលេខទុកក៏ព្រោះតែគេស្គាល់នៅគុណតម្លៃនៃព្រះថេរៈដែលលោកបានចំណាយមួយបច្ចុប្បន្នរបស់ព្រះអង្គក្នុងភ្នោះហ្នឹងអញ្ចឹងគុណតម្លៃហ្នឹងយើងដឹងយើងក៏បីកាន់យកអញ្ចឹងហើយប៉ុន្តែបុណ្យដែលយើងធ្វើថ្ងៃនេះដែលយើងហៅថាបុណ្យ7ថ្ងៃនេះគ្រាន់តែជាឈ្មោះបុណ្យហៅឲ្យស្រួលចាំឲ្យស្រួលចំណាំទេប៉ុន្តែបុណ្យដែលយើងធ្វើមែនទែនគឺតក្កណានុប្បទានដែលប្រកបព្រមដោយអង្គហើយបុណ្យតក្កណានុប្បទាននឹងឯងមានអានុភាពអាចញ៉ាំងវិបាកបដិសន្ធិសត្វណាដែលកើតក្នុងទីថោកទាបឲ្យបានទៅកើតក្នុងទីដែលខ្ពង់ខ្ពស់ហើយវិបាកបដិសន្ធិសត្វណាដែលកើតក្នុងទីខ្ពង់ខ្ពស់ឲ្យបានខ្ពង់ខ្ពស់ជាភ័យយោភាពតទៅទៀតអញ្ចឹងក៏បីយើងតែបំពេញនៅតក្កណានុប្បទាននឹងឲ្យប្រកបព្រមដោយអង្គទី1គឺថាយើងជាអ្នកមានសិលសិនក្រោយមកកាន់យកនៅវត្ថុដែលគួរបូជាលើកប្រគេនចំពោះបដិគិអកៈដែលជាអ្នកទទួលដែលគឺជាអ្នកទទួលលោកប្រគេនដោយផ្ទាល់ដៃហើយលោកផតតាអនុមោទនាហើយឧទ្ទិសនៅមហាកុសលនេះជូនដល់ញាតិដែលយើងចង់ឧទ្ទិសជាពិសេសក្នុងថ្ងៃនេះមានប្រសពព្រះគ្រូវិសិទ្ធថសីលគុណដែលលោកបានទទួលនិច្ចធម៌ទៅ7ថ្ងៃនេះគឺយើងចង់ឧទ្ទិសឲ្យចំពោះលោកគឺថារក្សាសិលលើកនតីយទានប្រគេនបដិគិអកៈអ្នកទទួលរួចហើយក៏ឧទ្ទិសនៅកុសលនោះឲ្យចំពនាមលោកពួកក្រែងវិបាកបដិសន្ធិទៅកើតក្នុងទីពំរៀបស្មាព្រោះរឿងវិបាកបដិសន្ធិមនោជីវនចិត្តនេះមិនទៀងដោយខ្លែងដែលហើទៅលើខ្យល់អញ្ចឹងណានៅក្នុងខ្យល់អញ្ចឹងណាធ្លាក់ពេលណាក៏មិនដឹងអញ្ចឹងគឺទើបតែយើងប្រកាន់យកទំនៀមគឺធ្វើបុណ្យស្លាប់ភ្លាមអនិច្ចធម៌ភ្លាមអនិច្ចកម្មភ្លាមធ្វើបុណ្យភ្លាមប៉ុន្តែពេលហ្នឹងក្រែងលោមមិនបានគ្រប់ជ្រុងជ្រោយខ្វះចន្លោះ7ថ្ងៃធ្វើទៀតក៏លោម7ថ្ងៃមិនបានគ្រប់ជ្រុងជ្រោយខ្វះចន្លោះ100ថ្ងៃធ្វើទៀត1ឆ្នាំ3ឆ្នាំធ្វើទៀតអាហ្នឹងគឺថាសឹកតែជាបុណ្យដែលយើងឧទ្ទិសចំពោះដល់ញាតិដែលយើងចង់ឧទ្ទិសក្រែងលោវិបាកបដិសន្ធិទៅកើតក្នុងទីពំរៀបស្មាអញ្ចឹងគឺយើងក៏បីកាន់យកយល់ពីបុណ្យហ្នឹងគឺបុណ្យដែលយើងធ្វើហ្នឹងបុណ្យតក្កណានុប្បទានហើយហ្នឹងណា7ថ្ងៃហ្នឹងក៏ហៅទៅឲ្យស្គាល់ឈ្មោះបុណ្យតែប៉ុណ្្នឹងទេឲ្យស្គាល់ពីបំណងថាអ្នកស្លាប់អ្នកទទួលអនិច្ចធម៌ប្រសពអនិច្ចធម៌ទៅបាន7ថ្ងៃហើយគ្រាន់តែស្រួលចំណាំទេប៉ុន្តែបុណ្យគឺបុណ្យតក្កណានុប្បទានតក្កណានុប្បទានសំដៅណាសំដៅលើប្រសងខាងក្រោយណាដែលជាតក្កណាយបុគ្គលក៏បីដល់ការបូជាណាអត់មានប្រកាន់ថាលោកម្ចាស់អង្គណាជាកូនជាក្មួយជាសាមណេរជាភិក្ខុជាមន្ត្រីសង្ឃជាបរិស័ទសពអីអត់មានសម្គាល់ចឹងទេសម្គាល់ទៅជាតក្កណាយបុគ្គលជាបដិគិអកៈជាអ្នកមានសិលសង្ឃជាស្ថាប័នដ៏ស្អាតក្រោយមកយើងបរិស័ទមានទូនាទីសមាទានសិលហើយក៏ថ្វាយនៅតីយទាននេះចំពោះភិក្ខុសង្ឃមិនត្រឹមតែញាតិប្រសពតែបានអនិច្ចធម៌ហ្នឹងទេញាតិរបស់យើងណាក៏ដោយឲ្យតែយើងតាំងចិត្តឧទ្ទិសឲ្យបានអនុមោទនានៅបុណ្យនឹងទាំងអស់រួចចាក់ទុកទាំងអស់ដោយអានុភាពបែរតែពេញក្នុងបាបនៅឡើយគេជប់សឹងតែឈប់ប្រើបាតដែរនៅប្រើចាននេះអស់ហើយប៉ុន្តែយើងនៅរាប់បាតនៅរាប់អីចឹងដែរអញ្ចឹងគឺថាអានុភាពរបស់តក្កណាយបុគ្គលហ្នឹងគឺសង្ឃហ្នឹងអញ្ចឹងឲ្យយើងទាំងអស់គ្នាប្រកាន់យកកាន់យកនៅចរិយាវត្តអបប្រនេះដើម្បីបញ្ជាក់អំពីកតញ្ញូកតវិទិតាធម៌គុណរបស់កូនចៅប្រុសស្រីរបស់ព្រះសង្ឃដែលជាបុត្ររបស់ឧបជាស្រុកនេះគ្រូអនុគុណស្រុកនេះហើយក៏ជាការបញ្ជាក់អំពីកតញ្ញូរបស់បរិស័ទប្រុសស្រីដែលបានជើញមកដែលបានមានប្រវត្តិមានវត្តមានក្នុងវេលាឱកាសនេះអ្នកសិទ្ធិបរិស័ទក្នុងស្រុកទឹកផុសហាសុទ្ធតែអ្នកធ្លាប់ផ្ញើទាន
ធ្វើសដីជ្រះថ្លាជាមួយប្រសពឥឡូវប្រសពទទួលនៅចិត្តធំហើយក៏សម្ដែងនៅឧបការៈគុណដោយការតបស្នងយកប្តីយកចិត្តទុកដាក់ជាមួយនឹងប្រសពនឹងចឹងខ្ញុំប្រកាសអាត្មាភាពមិនមានវែងអីវែងឆ្ងាយបន្តទៅទៀតទេគ្រាន់តែចង់សរសើរអំពីធម៌ដែលជាកតញ្ញូដែលប្រសង់ព្រះត្រីសង្ឃទូទាំងស្រុកដែលកូនចៅប្រុសស្រីបាសកបាសិកាទូទាំងស្រុកនេះបានប្ររពបានធ្វើនេះគឺថាសំរងប្រពៃល្អប្រសើរណាស់ជាធម៌ដែលញ៉ាំងភាពចម្រុងចម្រើនឲ្យកើតមានមិនថាក្នុងសង្គមសង្ឃក្នុងសង្គមបរិស័ទទេកាលណាមានធម៌កតញ្ញូសេចក្តីកោតក្រែងគ្នាដោយវ័យដោយសិលអានឹងគឺថាជាសេចក្តីចម្រុងចម្រើនរបស់ពុទ្ធសាសនាក៏ជាសេចក្តីចម្រុងចម្រើនរបស់សង្គមជាតិរបស់យើងដែរជាពិសេសក្នុងប្រទេសយើងដែលកំពុងជួបវិបត្តិការឈ្លានពានរបស់អ្នកដទៃនេះគឺថាត្រូវការគោរពកោតក្រែងជឿជាក់សាមគ្គីគ្នានឹងណាអញ្ចឹងធម៌សាមគ្គីនេះមិនមែនញ៉ាំងតែប្រយោជន៍សម្រាប់សង្គមគ្រួសារទេគឺញ៉ាំងប្រយោជន៍ដល់ឧត្តមឧត្តមដល់ជាតិដល់សាសនាដល់ព្រះមហាក្សត្រយើងទៅទៀតអញ្ចឹងសូមឲ្យយើងរក្សាតម្កុំតម្កើងនៅធម៌កតញ្ញូនេះជាធម៌កំពូលជាធម៌ធំដែលយើងក៏បីចាំទុករលឹកទុករៀងខ្លួនរៀងអង្គហើយតបវិញដោយសេចក្តីល្អដោយសេចក្តីគោរពដោយសេចក្តីកោតក្រែងនេះដើម្បីជាប្រយោជន៍ដើម្បីជាសេចក្តីសុខដើម្បីជាសេចក្តីចម្រើនអស់កាលជាអង្វែងតរៀងទៅខ្ញុំបកណាមានប៉ុណ្ណឹងជាចំណែកខ្លីក្នុងធម្មបទានក្នុងបុណ្យគម្រប់ខួប7ថ្ងៃគេចំពោះប្រសពព្រះគូវិសុទ្ធសីលគុណចក្ស័យសច្ចៈសីឡោព្រះគ្រូអនុគុណស្រុកទឹកផុសដែលទទួលអនិច្ចធម្មទៅនេះសូមអំណាចនៃមហាកុសលដែលប្រសង់ជាសិស្សគុណកូនចៅប្រុសស្រីជាបរិស័ទទាំងអស់បានប្ររពប្រគេនចំពោះនេះសូមជួយសណ្ដោងយកវិបាកបដិសន្ធិរបស់ប្រសពឲ្យបានទៅកើតក្នុងទីដ៏ខ្ពង់ខ្ពស់បើបានទៅកើតក្នុងទីដ៏ខ្ពង់ខ្ពស់មានសុគតិសួគ៌ទេវលោកហើយនោះក៏សូមឲ្យរឹងរឹកតែខ្ពង់ខ្ពស់ជាភ័យយោភាពដល់អំណាចនៃបុណ្យហើយមួយចំណែកទៀតសូមបានសម្រេចដល់បុគ្គលណាគុណម្ចាស់គ្រប់ព្រះអង្គញាតិញោមប្រុសស្រីទាំងអស់សូមបានសម្ប្រកបជួបប្រទះទៅនឹងពុទ្ធធម្មង្គលពរទាំងឡាយ4ប្រការគឺអាយុវណ្ណៈសុខៈនិងពលៈកំបីគ្លៀងគ្លៀនឡើយបើអស់លោកប្រាថ្នានៅពរណាសម្បត្តិណានោះក៏សូមឲ្យបានសម្រេចកំបីគ្លៀងគ្លៀនខ្លាចទៅជាបការៈដតីឡើយយ៉ាងធម្មទេសនាងទេសេសាមិឬធម្មអវសេសទេសនាដែលសម្ដែងនៅខ្ញុំកណ្ណាអាត្មាភាពមានប្រមាណប៉ុណ្ណេះកសន្នមតចប់តែប៉ុណ្ណេះឯងអេវ៉ាំងជីវិតរស់នៅត្រូវស្ដាប់ធម៌លះចិត្តញាប់ញ័រលោកធម៌អង្រួនពេលស្លាប់មកដល់មិនខ្វល់ពីខ្លួនស្ដាប់ធម៌មមួនថែធួនបញ្ញារស់